សនេកជនចិត្តិមេត្រីនៅប្រាក់ថ្ងៃទី2ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានចិញ្ចាបអសតតចំពោះប្រាក់ឈ្នួលអបបរមាថ្មី204ដុល្លារសម្រាប់កម្មករនិយោជិតដែលនឹងដំឡើងចាប់ពីខែមករាឆ្នាំ2024នេះតទៅ សម្ដ <level to> េចមហាបវរធិបតីហ៊ុនម៉ាណែតនាយរដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី2ខែមករាឆ្នាំ2024បានចេញសារអបអរសាទរចំពោះប្រាក់ឈ្នួលអបអរប្រមាថ្មី204ដុល្លារសម្រាប់កម្មករនិយោជិតក្នុងវិស័យវេជ្ជនាភ័ណ្ឌកាត់ដេរផលិតសំ័យជើងនិងផលិតផលធ្វើដំណើរដែលចាប់ផ្ដើមដំណើរចាប់ពីខែមករាឆ្នាំ2024នេះតទៅតាមរយៈបណ្ដាញសង្គមសម្ដេចធិបតីបានលើកឡើងដូចនេះថាអបអរសាទរចាប់ពីខែមករាឆ្នាំ2024នេះតទៅប បងប្អូនកម្មគណៈនយោជិតក្នុងវិស័យវាញ្ញភ័នកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនឹងទទួលបានប្រាក់ឈ្នួលអបប្រមា204ដុល្លារក្នុងមួយខែគឺកើនជាងខែធ្នូឆ្នាំ2023ចំនួន4ដុល្លារអាមេរិកចាប់ពីឆ្នាំ2024នេះតទៅកម្មគរកម្មការនីទាំងអស់នឹងទទួលបានប្រាក់ឈ្នួលគោល204ដុល្លារក្នុងមួយខែតាមសេចក្តីសម្រេចរបស់សម្តេចនាយករដ្ឋមន្ត្រីដែលបានបន្ថែមចំនួន2ដុល្លារលើទឹកប្រាក់202ដុល្លារ ដែលសម្เร็จដឹកក្រុមប្រឹក្សាជាតិប្រាឈ្នួរអបបរមាដែលបោះឆ្នោតជ្រើសបន្ថែម2ដុល្លារលើប្រាក់ខែគោលចំនួន200ដុល្លារក្នុងឆ្នាំ2023ក្រៅពីប្រាឈ្នួរគោល204ដុល្លារនេះនោះប្រាអដ្ឋប្រយោជន៍ផ្សេងទៀតដែលគណៈកម្មការនយោបាយចិត្តទៅបានកំណងមកត្រូវបានរក្សាទុកនៅដដែលដោយជាប្រសាហ៊ុយធ្វើដំណើរនិងสนับสนุนចំនួន7ដុល្លារអាមេរិកក្នុងមួយខែប្រាក់រង្វាន់ធ្វើការទៀងទាត់ចំនួន10ដុល្លារអាមេរិកក្នុងមួយខែប្រាក់ថ្លៃបាយសម្រាប់ការធ្វើការងារបន្ថែមម៉ោងដោយ កាត់ចំនួន20000រៀលក្នុងមួយថ្ងៃឬទៅបានបាយមួយពេលដោយមិនកាត់ថ្លៃនិងប្រាក់រង្វាន់អតីតភាពការងារចំនួន2ដុល្លារអាមេរិកដល់11ដុល្លារអាមេរិកក្នុងមួយខែសម្រាប់គណៈនយោជិតដែលបានធ្វើការចាប់ពីឆ្នាំទី2ដល់ឆ្នាំទី11ក្រសួងការងារនិងបណ្ដាវិទ្យាជីវៈធ្លាប់បញ្ជាក់ថាជាមជ្ឈមគណៈកម្មការនយោជិតម្នាក់ម្នាក់និងទៅបានប្រាក់ឈ្នួលយ៉ាងតិចចំនួន221ដុល្លារអាមេរិកដល់232ដុល្លារអាមេរិកក្នុងមួយខែត្រូវពីការដំណើរប្រាក់ឈ្នួលអបអរ រដ្ឋាភិបាលនឹងក្រសួងស្ថាប័នពាក់ព័ន្ធនឹងបន្តខិតខំប្រឹងប្រែងដើម្បីកាត់បន្ថយបន្ទុកចំណាយនីតិរបបបងប្អូនគណៈកម្មការនយោបាយចិត្តជាបន្តបន្ទាប់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា